OK សួស្តីដល់អ្នកទាំងអស់គ្នា OK ឥឡូវខ្ញុំសូមបញ្យល់ពីរបៀបដែលយើងអាចហៅកង់3 Grab ជិះ OK ជាដំបូងយើងត្រូវចុចកម្មវិធី App Store ឬ Play Store download កម្មវិធី Grab សិន OK យើង download វាសិនមក OK បន្ទាប់ពីយើង download បានហើយយើងចុចលើ Open ទៅបន្ទាប់ពីចុចលើ Open ហើយយើងត្រូវតែសេលេខទូរស័ព្ទរបស់យើងចូល OK បន្ទាប់ពីយើងសរសេរចូលហើយយើងចុច continue OK យើងរងចាំសារ OK បន្ទាប់មកសារលោតមកឲ្យយើងឃើញចូលសារសរសេរចូលទៅ OK បន្ទាប់មកវាចេញឲ្យយើងឃើញបែបហ្នឹងអញ្ចឹងនៅខាងលើយើងមើលទៅយើងមានរូបឡានរូបកង់3រូបអីហ្នឹងទៅយើងចង់ជិះមួយណាយើងចុចនៅលើវាទៅ OK ឥឡូវខ្ញុំចុចលើតុកតុកមួយបន្ទាប់ពីចុចលើវាហើយវាចេញមកបែបហ្នឹងចេញបែបហ្នឹងយើងត្រូវចុចឡើង where to ចុចលើវាសិនទៅបន្ទាប់ពីចុចលើវាហើយយើងត្រូវតែសេទីតាំងដែលយើងចង់ទៅណាយើងសរសេរចូលមក OK ឥឡូវឧទាហរណ៍ថាខ្ញុំសរសេរ macro ខ្ញុំឧទាហរណ៍ថាខ្ញុំចង់ទៅ macro OK សរសេរ macro ចូលបន្តមកទៀតយើងចុចនៅលើវាបន្ទាប់ពីចុចលើវាហើយអាត្រង់ហ្នឹងគឺយើងអត់ត្រូវអូសអាហ្នឹងទៅណាទៅណាទេយើងត្រូវដាក់កន្លែងរូបទឹកប៊ិចហ្នឹងហើយទីទីតាំងដែលយើងនៅ OK បន្ទាប់មកទៀតយើងត្រូវចុច confirm pick up OK ចុចលើវាទៅ OK បន្ទាប់ចុចហើយវាចេញយើងឃើញបែបហ្នឹងនឹងទីតាំងយើងនៅហើយនេះទីតាំងយើងមក OK អញ្ចឹងកន្លែងហ្នឹងយើងអាចដូរបាន global ប្រភេទយើងចង់ដូរជាវិញឡាននេះទៅយើងអាចដូរបាន select ទៅវាទៅបន្ទាប់មកទៀតយើងចុច booking តុកតុកមក OK ប៉ុណ្ណឹងយើងទទួលបានក្នុងការជោគជ័យក្នុងការ booking តុកតុកហើយ OK។